ោះមិនបែរដៃស្នេហ៍ពីស្រីនៅស្រណងមិនអស់អាឡ័យនៅស្មងទាំងក្តីតែស្រីរដ្ឋាគឺមិនពិតដូចព្រោះមិត្តអូនវាចាបងពិនជាស្មងចិន្តាមិនព្រិចស្នេហាស្នេហាយើងទេរឿងស្នេហ៍កែប្រែចោលមិនបានឡើយណាអូនណាសូមឲ្យស្នេហ៍យើងទាំងពីរតតើបើវាស្នាចាំអបអរសូមលោកអបអរជួយឲ្យដល់ត្រើយអូនមិនបងស្មងមានសំដរាអើយស្នាយើស្មងលោកដល់ត្រើយនេះហើយឋានសួគ៌សុភមង្គល